ក្តៅដល់10000អង្សាសេណោះ ជួយម៉ាយមកមកអង្សាសេម៉ាយខាត់ទើហាលាយ សួស្តីប្រិយមិត្តទូរទស្សន៍តារទូទូរទស្សន៍ទូរតារតាតារទូ ឈួតឡប់អីនេះ អញមានតដិតមុតអញនិយាយម្ដងមកចុះ គឺដល់ចាង បាទធំនិយាយ តោះបងប្អូនសូមស្វាគមន៍មកកាន់ព័ត៌មានស្រុកស្រែតប៉ែរាល់ថ្ងៃទៀតហើយបាទហើយថ្ងៃនេះជួបជាមួយបងបៅទៅបងបៅឡប់ឡប់ឥឡូវ បាទបងប្អូនទាំងគ្នាខ្ញុំមានព័ត៌មានក្តៅក្តៅហុយហុយតែម្ដងបាទថ្មីថ្មីនេះមានករណីភ្លើងឆាបឆេះដល់សន្ធូសន្ធៅដែលជាករណីដែលមិននឹកស្មានថាវាកើតឡើងទេបាទហើយករណីនេះដែរកើតនៅថ្ងៃទី5ខែ10ឆ្នាំ2056 2051ចន់ដល់អានោះ2025នេះ ឡើងផ្សេង អូផ្សេងដល់2050 អាហើយហើយករណីនេះដែរគឺកើតឡើងជាដំណំបន្ទាប់មកភ្លើងនោះគឺវាក្តៅដល់10000អង្សាសេណោះ ជួយម៉ាយមកមកអង្សាសេម៉ាយខាត់ទើហាលាយ ហើយករណីនេះដែរគឺកើតនៅលើចង្ក្រានអាំងសាច់ជាមួយ អញហើយព័ត៌មានយកមកពីណាអាចក្រានតាមសាច់ណា10000អង្សាសេនោះ អាហ្នឹងបោះគេឯងអាហ្នឹងកម្ដៅទុកកម្ដៅបានខ្លាំងអាហ្នឹង អូយ ហើយ ក្រាន ហើយដាក់ទៅឆ្អិនដាក់ទៅឆ្អិនមកឡយខ្វះ លយស្អី ខ្វះ ដាក់មកគ្មានអាំងទេមានអាំងឆ្អិនអីដាក់មកឆេះទៅបាត់ណា មានទេអាហ្នឹងមកថាគេផ្ទប់ភ្លើងក៏ពិតមែនតែគេប្រើភ្លើងតិចតិចទេគេប្រើតែគាត់ក្ដៅកម្ដៅរបស់វានៅក្នុងនៅក្នុងអាឆ្នាំហ្នឹងគឺ10000អង្សាសេហើយដាក់សាច់គោទៅឈីវឈីវឈីវហើយដាក់ទឹកមកគឺ the best ហ្មង ផ្ទះវេលាទូលបែបជប៉ុនជាផ្ទះបែបសន្សំសំចៃមាននៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានា។